อบอสาโตព្រះរាជពិធីបុណ្យអុំទូកអអំបុកបណ្ដៃប្រទីបនិងសំពះព្រះខែនៅមជ្ឈមណ្ឌលកែសម្ផស្ស EMUT Clinic យើងខ្ញុំមានការបញ្ចុះតម្លៃលើកញ្ចប់និងសេវាកម្មដូចជាបញ្ចុះព្រះកាត់ពង្រីកដើមទ្រូងតម្លៃ $4,500 ដុល្លារសម្រាប់អតិថិជនដំណាក់ដំបូងបញ្ចុះនៅសតត្រឹមតែ $2,999 ដុល្លារបញ្ចុះព្រះកាត់លើកទុងត្រមងតម្លៃ $1,800 ដុល្លារបញ្ចុះនៅសតត្រឹមតែ $1,490 ដុល្លារបញ្ចុះបូមខ្លាញ់តម្លៃ$3,000 ដុល្លារបញ្ចុះនៅសតត្រឹមតែ $1,500 ដុល្លារបញ្ចុះសុភមង្គលតម្លៃ$700ដុល្លារបញ្ចុះនៅសតត្រឹមតែ $550 ដុល្លារសេវាកម្មវាបន្តស្បែកមុខតម្លៃ $150 ដុល្លារបញ្ចុះនៅសតត្រឹមតែ $99 ដុល្លារសេវាកម្ម Snow Cell Mesovite តម្លៃ $230 ដុល្លារបញ្ចុះនៅសតត្រឹមតែ $99 ដុល្លារសេវាកម្មបាញ់ជំរុះរំភៀមិនម្ដងតម្លៃ $19 ដុល្លារបញ្ចុះនៅសតត្រឹមតែ $5 ដុល្លារសម្រាប់អតិថិជន50នាក់ដំបូង Filler HA តម្លៃ $280 ដុល្លារបញ្ចុះនៅសតត្រឹមតែ $99 ដុល្លារតែប៉ុណ្ណោះមកឈាមមណ្ឌលកាយសម្ពស់ EMUT Clinic សម្រាប់ដែលលោកអ្នកជឿទុកចិត្ត